ហើយចឹងគ្នាប្រាប់ហើយតែខ្ញុំនឹង1 4000 1 4000 អូអីបតូច 1 2 3 4អា អូ ថៃ អី ពុថាខ្ញុំទិញគប់កដោខ្ញុំថាគប់ខ្ញុំនឹងឆ្វាក់ អឺ ក៏សួរខ្ញុំលក់មួយប្រមាណខ្ញុំតាមមួយ4000 តែមិនចា 10ប្រមាណទៅ10អញឲ្យ50000យកអត់150,000ទៅអញឲ្យចំណេញហីអានេះប្រាប់កកោកតែខ្ញុំលក់មួយ4000មួយ4000ណា អឺចា10ប្រមាណចាស់មួយ4ពឿន ខ្ញុំលក់មួយ4000ខ្ញុំមិនលក់10ប្រមាណទេ អឺមួយដល់4ពឿន អឺហើយ10ប្រមាណ10ប្រមាណអាមនុស្សមិនលក់10ប្រមាណទេព្រោះថាឯងទិញប្រមាណខ្ញុំលក់មួយ4000ហើយគាត់ថា10ប្រមាណ10ប្រមាណ មិនចាស់ អញឲ្យ10 150,000 150,000ហើយអត់យល់គ្នាថាមួយ4000ឥឡូវព្រោះថាឯងទិញប្រមាណហើយគាត់តតែតតែអើឆ្ងល់ហ្មងគាត់ថាគប់ខ្ញុំស្វាក់អារឿងស្វាក់ហ្នឹងខ្ញុំជឿជាក់ហើយរបស់ខ្ញុំហ្នឹងឲ្យតែចេញពីខ្ញុំទៅដឹងតែល្អហើយណាយហើយហើយហើយទៅសួរគប់អាលីអាលីក៏មិនលក់ដែរ បតូចអីមិនលក់មិនលក់អុយទេនេះលក់អុយ លក់ល្មិចបើគាត់និយាយមិនត្រូវគ្នាណោះ10អញ5ឲ្យ50000 150,000ហើយលក់10ប្រមាណ10ប្រមាណហើយឲ្យ50000ខ្ញុំថាខ្ញុំមិន10ប្រមាណទេខ្ញុំអត់លក់10ប្រមាណទេខ្ញុំ1 4000នេះចេះណានេះវាចេះណាខ្ញុំថាខ្ញុំច្បាស់លាស់ណាព្រោះថាខ្ញុំអញទិញពីខ្ញុំទៅគឺខ្ញុំច្បាស់លាស់អាហ្នឹង2នេះ1 4000អានេះមួយទៀត4000ទៀតអឺអានេះ4000អានេះក៏4000ហើយព្រោះថាឯងទិញទិញប្រមាណមួយនឹង4000ហើយ ទិញ10 គាត់មិនសួរអញ្ចឹងទេគាត់ថាហើយលក់10ប្រមាណខ្ញុំមិន10ប្រមាណ យល់បតូច ខ្ញុំថាមួយ4000អើអញឲ្យអញឲ្យ10 150,000ចោះហើយយកយកល្មិច15ខ្ញុំលក់មួយ4000ណាគាត់និយាយមុនឡើង150,000ណា 150,000ច្រើនណាបតូចគេឲ្យលឹះឡើង10000ណា លឹះ10000ស្អី150,000ណា 150,000នេះបតូចឯងលក់10ទៅ40000នេះគេឲ្យដល់50000ណាលឹះ10000គាត់ថា10 150,000ណាមិន10 50000ដល់150,000ណា150,000 150,000 15ចា គាត់ថាអញ្ចឹងគាត់ថា150,000ខ្ញុំថាខ្ញុំលក់ល្មិច150,000ខ្ញុំលក់មួយ4000ណាយអើយ ស្ដាប់មិនបាន 150,000 150,000ខ្ញុំក៏ពួកអញចឹងឃើញនិយាយមិនត្រូវគ្នាទេខ្ញុំមិនលក់ទេអញ្ចឹងណោពួកអញទៅទិញអាលីទៅណាយអើយខ្ញុំទិញនិយាយមិននិយាយមិនយល់គ្នាអាមនុស្សប្រាប់ថាកកមួយ4000មួយ4000ហើយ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 គ្មានពីណាគេលក់អោយតែនិយាយមិនដឹងរឿងចុះ អត់ទៅចោះ ណាយអើយនិយាយមិនយល់គ្នានិយាយមិន